ចំណងជើងគឺបង្ហាញថាកងកម្លាំងរបស់អ៊ុយក្រែនបានវាយលុកទៅមុខបានចាក់ស្ដែងគឺចំនួន10គីឡូម៉ែត្រចូលទៅក្នុងទឹកដីរុស្ស៊ីនៅត្រង់តំបន់ Kursk បាននៅតំបន់ Kursk អញ្ចឹងបញ្ជាក់ម្ដងទៀតគឺខាងទាហានអ៊ុយក្រែនវាយចូលទៅក្នុងទឹកដីរុស្ស៊ីវិញម្ដងវាចូលក្នុងទឹកដីរុស្ស៊ីនៅតំបន់ Kursk បានចម្ងាយរហូតទៅដល់10គីឡូម៉ែត្រជម្រៅ10គីឡូម៉ែត្រឯណោះបាទក្នុងខណៈពេលដែលនៅតែមានការធ្វើបដិបត្តិការដោយខាងគ្រឿងចក្រយុទ្ធអាវុធធំធំធ្ងន់ធ្ងន់ណាបាទខាងរុក្រែនហ្នឹងចូលទៅលើទឹកដីរុស្ស៊ីនៅថ្ងៃទី7ខែសីហាអញ្ចឹងគឺនៅថ្ងៃទី7ខែសីហាហ្នឹងខាងរុស្ស៊ីត្រូវបានទាហានអ៊ុយក្រែនសម្រុកចូលបើតាមវិទ្យាស្ថានសិក្សាអំពីសង្គ្រាមក៏ផ្ទៀងផ្ទាត់តាមរូបភាពភូមិសាស្ត្រដែលបានចុះផ្សាយនៅថ្ងៃទី6និងថ្ងៃទី7ខែសីហាបង្ហាញថាកងរថភ្លើងដែករបស់ខាងទាហានអ៊ុយក្រែនបានរុលទៅមុខទៅដល់ទីតាំងដែលនៅតាមបណ្ដោយផ្លូវលេខ338K និង030ដែលមានចម្ងាយប្រហែលជា10គីឡូម៉ែត្រពីព្រំដែនអន្តរជាតិរវាងរុស្ស៊ីនិងអ៊ុយក្រែនមកនេះជាលើកទី1ហើយដែលអ៊ុយក្រែនវាយចូលត្រង់ទីធំចូលទៅក្នុងទឹកដីរុស្ស៊ីហើយចូលទៅដល់ជម្រៅ10គីឡូម៉ែត្រឯណោះនេះបើខ្ញុំគាត់តែមើលបន្តិចអានឹងបើតាមបងបងទាហានគាត់អាចមានពាក្យបច្ចេកទេសរបស់គាត់បើតានេះយើងបានន័យថាបឡាមុតយកបឡាជួសណាគឺរុស្ស៊ីចូលដីអ៊ុយក្រែនអ៊ុយក្រែនចូលដីរុស្ស៊ីវិញដើម្បីឲ្យរុស្ស៊ីដកទ័ពឬក៏យ៉ាងម៉េចអានឹងគឺជាតាក់ទិចនៅទៅវិញទៅមកបើទៅតាមស្ថានភាពនិងទីតាំងដែលបានបញ្ជាក់ច្បាស់នៅពេលបច្ចុប្បន្ននេះបង្ហាញថាទាហានរបស់អ៊ុយក្រែនបានចូលទៅក្នុងតំបន់ Kursk ហ្នឹងគឺជាការមួយបង្ហាញថាកងកម្លាំងអ៊ុយក្រែននេះមានលទ្ធភាពបានទម្លុះខ្សែការពាររបស់រុស្ស៊ីយ៉ាងហោចណាស់ចំនួន2ឯណោះអញ្ចឹងបានន័យថាខ្សែត្រៀមតាមព្រំដែនរបស់រុស្ស៊ីនៅក្នុងទឹកដីរុស្ស៊ីខ្សោយពីព្រោះពួកហ្នឹងដកកម្លាំងមកវាចូលទៅក្នុងទឹកដីរបស់អ៊ុយក្រែនយកសារទ័ពស្រួចអញ្ចឹងភាគច្រើនទ័ពដែលការពារនៅក្នុងប្រទេសគេហៅថាទ័ពសេនាជនថ្នាក់ភូមិថ្នាក់ឃុំថ្នាក់ស្រុកថ្នាក់ខេត្តឯណាហ្នឹងឬក៏កងស្វ័យត្រានឬក៏កងទ័ពមូលដ្ឋានហ្នឹងមិនសូវមានកម្លាំងដូចពួកទ័ពស្រួចទេតាំងពីអាវុធតាំងពីសម្ភារៈអីហ្នឹងអញ្ចឹងបានជាខាងអ៊ុយក្រែនទម្លុះចូលបានរហូតដល់10គីឡូម៉ែត្រហើយនឹងវាយកបានទីតាំងឈរជើងដែលដូចបន្ទាយធំនឹងចំនួន1ផងដែរណាប្រភពរបស់ផ្ទៃក្នុងរបស់រុស្ស៊ីបានអះអាងថាកងកម្លាំងរបស់អ៊ុយក្រែនហ្នឹងនេះគឺរុស្ស៊ីនិយាយវិញណារុស្ស៊ីនិយាយថាកងកម្លាំងរបស់អ៊ុយក្រែនហ្នឹងបានវាយកបានទឹកដីប្រហែលជាទំហំ45គីឡូម៉ែត្រការ៉េ45គីឡូម៉ែត្រការ៉េហ្នឹងគឺមានន័យថាបើចូល10គីឡូទៅទឹងហ្នឹងប្រហែលជា4គីឡូ4គីឡូគុណនឹង10ទៅ4គីឡូខ្លះគុណនឹង10ហ្នឹង45គីឡូម៉ែត្រការ៉េណាអញ្ចឹងធំដែរណាមុខព្រួញធំដែរមុខព្រួញបាក់មុខព្រួញ4គីឡូមិនធម្មតាធំហ่ะធំមែនតើគឺបានវាយកបានដីហ្នឹងប្រហែលជា45គីឡូម៉ែត្រការ៉េនៅក្នុងតំបន់ Kursk ហ្នឹងចាប់តាំងពីអ៊ុយក្រែនបានបាក់ប្រតិបត្តិការវាយប្រហារនៅថ្ងៃទី6ខែសីហាអញ្ចឹងគឺថ្ងៃនេះថ្ងៃទី7នៅស្រុកខ្មែរចូលទី8ហើយនៅខាងអ៊ុយក្រែនក៏ចូលថ្ងៃទី8ដែរណាអញ្ចឹងគឺបានន័យថាបើកប្រតិបត្តិការ2ថ្ងៃជាប់គ្នាថ្ងៃ6ថ្ងៃ7មកអញ្ចឹងមិនមែនជាការនេះមិនមែនជាសកម្មភាពវាយឆ្មក់របៀបទាហានឆ្លបទេគឺបានន័យថាជាការបើកសមរភូមិខ្សែត្រៀមប្រយុទ្ធទៅកន្លែងហ្នឹងតែម្ដងអញ្ចឹងបានន័យថាអ្នកឯងវាយចូលដីខ្ញុំខ្ញុំវាយចូលដីអ្នកឯងវិញពេលនេះឡើងខ្លាចគ្នាទៅវិញទៅមកណាតើលទ្ធផលនឹងទៅណាយើងនឹងតាមដានទៀតរីឯប្រភពខាងរុស្ស៊ីដតេទៀតបានរាយការណ៍ថាកងកម្លាំងរបស់អ៊ុយក្រែនបានវាយយកបានភូមិចំនួន11ឯណោះបាទ total 11 total settlements គឺបានយកបានភូមិចំនួន11របស់រុស្ស៊ីក្នុងនោះគឺមានខាងភូមិឈ្មោះ Nikolavo Dalyano ដែលមានចម្ងាយ1គីឡូកន្លះនៅភាគខាងជើងនៃតំបន់ស៊ូមីរបស់អ៊ុយក្រែនផងដែរហើយនៅមានភូមិនេះឈ្មោះភូមិដែលមានចម្ងាយ Dalyano នោះមានចម្ងាយ3គីឡូនៅភាគខាងជើងនៃតំបន់ស៊ូមីរបស់អ៊ុយក្រែននិងមានភូមិស្វិតលីកូវដែលនៅភាគខាងកើតនៃតំបន់នីកូលេវូដារីណូនៅតំបន់ហ្នឹងហើយក៏បានធ្វើប្រតិបត្តិការនៅក្នុងតំបន់នេះផងដែរលីប៊ីមម៉ូវស្កាដែលមានចម្ងាយ8គីឡូម៉ែត្រភាគខាងជើងនៃតំបន់ស៊ូមីរបស់អ៊ុយក្រែនកងកម្លាំងរបស់រុស្ស៊ីប្រភពរបស់រុស្ស៊ីបានគូបញ្ជាក់ថាកងកម្លាំងរបស់អ៊ុយក្រែនគឺខិតខំព្យាយាមជាយមរុលទៅមុខទៀតបាទ trying to advance គឺជាយមរុលទៅមុខទៀតនៅតាមបណ្ដោយផ្លូវ 38K030 Zuda Korenovo ណា highway ហ្នឹងគឺខាងអ៊ុយក្រែនវាសម្រុកចូលកាន់ការផ្លូវ highway ហ្នឹងគឺបន្តទៅមុខទៀតហើយបើតាមប្រភពខាង
ដែលសិតស្នើជាមួយនឹងវាមានក្រុមឡាំងអ្នកដែលសរសេរ blog យោធានឹងបានអះអាងថាបើតាមម៉ោង18ម៉ោង18:00មកនៅក្នុងមូលដ្ឋានរបស់គេនឹងគឺបានម៉ោង6ល្ងាចណាកងកម្លាំងរបស់អ៊ុយក្រែននឹងបានរុលទៅមុខបានរុលទៅមុខគឺទាំងផ្នែកខាងភាគអេសានភាគអេសានបាទភាគពាយ័ព្យសំដៅភាគពាយ័ព្យនិងភាគនារដីដែលនៅតាមបណ្ដោយផ្លូវហ្នឹងហើយឥឡូវនេះកំពុងតែវាយប្រយុទ្ធគ្នាអានៅ fighting នៅជាយក្រុងនេះម្ដងកំពុងតែវាយចូលទៅជាយក្រុង Korenovo ដែលនៅភាគខាងទិសពាយ័ព្យនៅទិសពាយ័ព្យហើយនឹងក៏វាយគ្នានៅតំបន់ខាងទិសដៅសូដានផងដែរបើតាមប្រភពនៅផ្ទៃក្នុងរបស់ខាងរុស្ស៊ីហើយនឹងប្រភពរុស្ស៊ីដតីទៀតហ្នឹងបានរាយការណ៍ថាកងកម្លាំងរបស់អ៊ុយក្រែនក៏បានប្រយុទ្ធនឹងវាយកបានតំបន់ត្រួតពិនិត្យឈ្មោះសូដានឹងផងដែរហើយនឹងក៏ជាស្ថានីយ៍ចែកចាយប្រេងសាំងសម្រាប់ពលរដ្ឋផងដែរអញ្ចឹងវាយកបានតំបន់សាំងផងដែរហើយបើតាមរូបភាពភូមិសាស្ត្រដែលគេផ្ទៀងផ្ទាត់ភូមិសាស្ត្ររួចហើយហើយបានដែលយកពីការបង្ហោះកាលពីថ្ងៃទី7ខែសីហានោះបង្ហាញថាកងកម្លាំងរបស់អ៊ុយក្រែនបានវាយកបានវាយយកនឹងចាប់ខ្លួនឆ្លើយសឹករបស់រុស្ស៊ី40នាក់បាទអញ្ចឹងបានចាប់ឆ្លើយសឹករបស់រុស្ស៊ីបាន40នាក់ផងដែរគឺចាប់នៅកន្លែងចម្រិតត្រួតពិនិត្យសូស្ដាហ្នឹងហើយបើតាមបទឈូអឺរ៉ុបសេរីបានរីកដែលសេវាខាងភាសារុស្ស៊ីបានបង្ហោះរូបភាពកាយរណបដែលបង្ហាញថាមានការខូចខាតធ្ងន់ធ្ងរខូចខាតអគារធ្ងន់ធ្ងរនៅតំបន់ត្រួតពិនិត្យសូស្ដាហើយបើតាមអ្នកសង្កេតការខាងយោធារបស់អ៊ុយក្រែននេះក៏បានរាយការណ៍ដឹងនៅថ្ងៃទី7ខែសីហានេះដែរថាមានកងកម្លាំងរបស់ពួកឆេឆនីដែលជាកងរក្រោះរបស់ពួកឆេឆនីនៅខាងវរៈលេខ71ហ្នឹងក៏នៃយុទ្ធភូមិភាគកណ្ដាលយុទ្ធភូមិភាគខាងត្បូងរបស់ខាងរុស្ស៊ីហ្នឹងក៏បានយកទៅដាក់ទប់នៅកន្លែងហ្នឹងផងដែរណាគឺដាក់ទប់នឹងដែរហើយគឺការដែលរីកាថាមានដកកម្លាំងពួកឆេឆិនទៅទប់ហ្នឹងគឺវាស្របគ្នានឹងប្រភពអ៊ុយក្រែននិងប្រភពរុស្ស៊ីបានអះអាងថាគឺមានកងអង្គភាពឆេឆិនហ្នឹងដែលឈ្មោះថាអាក់ម៉ាត់ពួកអាក់ម៉ាត់ហ្នឹងនៅតំបន់ហ្នឹងគឺពួកហ្នឹងបានតែឈរជើងនៅនឹងផាជាមួយសប្តាហ៍ហើយរបៀបត្រៀមចាំទៅទប់ដែរប៉ុន្តែទប់នឹងទាហានរបស់អ៊ុយក្រែនមិនបានបើតាមព័ត៌មានដែលដឹងថាកងកម្លាំងអង្គភាពជាច្រើនរបស់ពួកទាហានឆេឆិនហ្នឹង suffer very heavy losses គឺបានន័យថាខូចខាតយ៉ាងដំណំនៅក្នុងការវាយប្រហារដោយទាហានរបស់អ៊ុយក្រែននៅថ្ងៃទី7ខែសីហាអញ្ចឹងហ្នឹងបើពួកកញ្ចក់លេងតិចណាឃើញកាលលើមុនឮសូរម្នាក់លបីថាទាហានឆេឆិនហ្នឹងវាយខ្លាំងឥឡូវហ្នឹងទាហានអ៊ុយក្រែនហ្នឹងវាយឡើងខូចខាតអស់ច្រើនកម្លាំងច្រើនអញ្ចឹងបានន័យថាទាហានអ៊ុយក្រែនហ្នឹងខ្លាំងដែរណាបាទឥឡូវនេះជាព័ត៌មានឥឡូវសូមបង្ហាញទីតាំងភូមិសាស្ត្ររូបភាពទីតាំងតើនៅកន្លែងណាដើម្បីឲ្យឃើញពួកយើងមិនតែនៅរុស្ស៊ីអញ្ចឹងមើលឲ្យឃើញនេះខាងនេះគឺជាព្រំដែនអន្តរជាតិរវាងអ៊ុយក្រែននិងរុស្ស៊ីហើយនៅខាងនេះពណ៌ខាងនេះគឺជាដែនដីរបស់អ៊ុយក្រែនដែលថាស៊ូមីអូប្លាសគឺតំបន់អូប្លាសស៊ូមីហ្នឹងគឺស៊ូមីហ្នឹងហើយនេះគឺខៀវខៀវនេះគឺជាតំបន់ដែលខាងអ៊ុយក្រែនវាយកវាចូលអញ្ចឹងគឺពីនេះមកដល់នេះគឺមុខព្រួយវាប្រហែលជា75គីឡូ4គីឡូកន្លះហើយវាយចូលជំរងជ្រៅនេះបាទ10គីឡូហ្នឹងបាទតើនៅគេគិតអញ្ចេះគិតតែកន្លែងនេះវា10គីឡូយល់បាទជំរៅនេះវា10គីឡូហ្នឹងប៉ុន្តែវាមិនមែន10គីឡូទាំងអស់ទេអាកន្លែងខ្លះវា4 5គីឡូដូចខ្ញុំបានបង្ហាញតាមព័ត៌មានថាកន្លែងខ្លះ3គីឡូកន្លែងខ្លះ1គីឡូជាងអញ្ចឹងគេកន្លែងនេះអាចគេអញ្ចឹង1គីឡូកន្លះហើយដូចគេបង្ហាញអញ្ចឹងកន្លែងនេះដូច្នេះបានន័យថាជំរៅនេះជំរៅកន្លែងខ្លះវាត្រឹមតែ3 4គីឡូទេប៉ុន្តែមានតែមុខព្រួយកន្លែងនេះមួយនេះរុលទៅដល់10គីឡូហើយបាទរុល10គីឡូអញ្ចឹងនេះគឺជារូបភាពដែលបង្ហាញពីការដែលកងទ័ពរបស់អ៊ុយក្រែនវាចូលក្នុងទឹកដីរបស់រុស្ស៊ីគឺនៅតំបន់ Kursk Oblast ហ្នឹងណាអញ្ចឹងតើតាក់ទិចគេយ៉ាងម៉េចយើងតាមដានសិក្សាទាំងអស់គ្នាពីព្រួយឃើញថាស្ងាត់នៅខាងក្រោមនៅខាងក្រោមស្ងាត់ស្អាប់តែមកវាយនៅខាងលើនេះវិញព្រួយឥឡូវនេះមើលទីតាំងភូមិសាស្ត្រទូទៅវិញគឺឲ្យឃើញនេះឃើញនៅនេះគឺជាបងប្អូនមើលនេះគឺជាតំបន់ប្រយុទ្ធគ្នាគឺនៅ Mykolaiv Zaporizhzhia ហើយនៅ Kharkiv Donetsk គេនៅកន្លែងនេះសមរភូមិក្តៅនៅទីនេះទេនៅ Sumy ហើយនឹងជាមួយរុស្ស៊ីកន្លែងនេះអត់មានទាហានទេឃើញទេកន្លែងនេះខ្ញុំមើលតែអត់មានទេគឺមួយគ្នាអញ្ចឹងស្អាប់តែអ៊ុយក្រែនគាត់មើលឃើញមិនបីតែកន្លែងដែលអត់មានមនុស្សនឹងម្ដងទៅអត់មានទាហានដាក់ខ្លាំងនឹងវាយចូលវិញម្ដងទៅដល់ព្រោះរុស្ស៊ីគាត់វាយចូលដីរបស់អ៊ុយក្រែនដែរដោយអត់មានហេតុផលអីដែរឥឡូវគាត់វាយចូលវិញតើណៃទៅដោះស្រាយយ៉ាងម៉េចដាក់កម្លាំងពង្រាយកម្លាំងទៅម៉េចពីព្រោះនៅចាំបាននេះនៅ Kharkiv អត់មានអីអត់មានបញ្ហាអីសោះដែរលើកមុនណាអត់មានបញ្ហានៅខ្ញុំបរិទីមកកាលមុនប្រហែល
សំទោសអឺបាទនៅខាគីវខាគីវអត់មានបញ្ហាអីដែរប៉ុន្តែរុស្ស៊ីចាប់បើកវាយឆ្មក់ចូលខាងអ៊ុយក្រែននោះឡើងអ៊ុយក្រែនបះសក់អញ្ចឹងឥឡូវនៅតំបន់ស៊ូមីគេស៊ូមីអត់មានបញ្ហាអីទេអត់មានបញ្ហាអីឥឡូវអ៊ុយក្រែនវាយចូលកន្លែងនឹងបណ្ដោយទៅវាយចូលវិញអានឹងគេថាល្បិចដាក់ទៅវិញទៅមកខ្ញុំចង់ភ្លេចអាតាក់ទិចនឹងហើយដែលច្លោបាទគេថាច្លោឆ្វេងវិញស្ដាំបាទឆ្វេងវិញស្ដាំគឺបានន័យថាវាយកន្លែងនេះមកតែដើម្បីឲ្យដកកម្លាំងពីនេះមកអញ្ចឹងណាបាទអញ្ចឹងនេះគឺរូបភាពឲ្យបងប្អូនបានឃើញថាស៊ូមីនឹងវាយ៉ាងម៉េចស៊ូមីគឺជាតំបន់ដែលអត់មានការប្រយុទ្ធគ្នាជាប្រចាំទេអញ្ចឹងអ៊ុយក្រែនវាយយកកន្លែងនឹងតែម្ដងណាបាទសូមចែករំលែកចំណេះដឹងប៉ុណ្ណឹងដល់បងប្អូនបើមានអ្វីថ្មីខ្ញុំនឹងចែករំលែកដល់បងប្អូនទៀតណាបាទសូមអរគុណសូមជម្រាបលា